ការទៅមកអាមេរិកត្បូងអត់ដឹងថាខ្លួនឯងធ្វើអីបានខ្លះទេព្រោះពេលហ្នឹងអង់គ្លេសគឺខ្សោយខ្លាំងមែនតើបើស្ដាប់គេបានក៏អត់ដឹងថា reply ត្រឡប់ទៅវិញយ៉ាងម៉េចអត់មានបានបើកបរហើយអត់ចេះបើកឡានទៀតអ្នកផ្ទះក៏រវល់អត់មានណាគេទៅនីជូនទៅណាទៅណីត្រង់អត់បានសុំឲ្យគ្រូសាជួយបរៀនបើកឡានហើយនឹងយកបានបើកបរហើយចាប់ផ្ដើម apply រកការងារធ្វើក្រោយមកខ្ញុំរកបានការងារមួយនៅក្នុង store supermarket ដែលខ្ញុំធ្វើមកទល់ឥឡូវហើយពេលហ្នឹងខ្ញុំអត់ខ្វល់អីច្រើនដោយសារគិតថាគ្រាន់តែចង់បានការងារមួយដែលធ្វើបដោះអាសន្នសិនព្រោះពេលហ្នឹងអត់ដឹងថាខ្លួនឯងធ្វើអីកើតឬក៏ចង់ធ្វើអីឲ្យប្រកបតែឥឡូវខ្ញុំចាប់ផ្ដើមចូលរៀនសាលាកញ្ចក់ហើយតែការងារខ្ញុំនៅតែបន្តធ្វើគ្រាន់តែខ្ញុំធ្វើ part time អញ្ចឹងពេលខ្ញុំបាន license ធ្វើកញ្ចក់ហើយប្រហែលជាខ្ញុំត្រូវឈប់អីត្រឡប់ទៅពីដំបូងពេលខ្ញុំទើបបានការងារខាង store ដែលខ្ញុំធ្វើការហ្នឹងគេអត់ទាមទារខ្ញុំចេះអង់គ្លេសច្រើនទេដោយសារតែគេមានផ្នែកដែលអាចដាក់ឲ្យខ្ញុំធ្វើបានហើយអត់ចាំបាច់និយាយច្រើននិយាយអង់គ្លេសច្រើនឬក៏ត្រូវយល់ច្រើនបើខ្ញុំអាចចេះនិយាយឬក៏ស្ដាប់បានតិចតួចវាជារឿងល្អសម្រាប់ខ្ញុំងាយស្រួលក្នុងការធ្វើការហើយមកទល់ឥឡូវគឺខ្ញុំដូរ department 3ហើយនៅក្នុង store ដែលខ្ញុំធ្វើការហ្នឹងព្រោះគេមានផ្នែកច្រើនអញ្ចឹងយើងអាចដូរទៅផ្នែកណាមួយដែលបានលុយច្រើនជាងឬក៏ងាយស្រួលជាងឬក៏យើងចង់ធ្វើច្រើនជាងស្របពេលគ្នាភាសាអង់គ្លេសខ្ញុំក៏វា improve ម្ដងបន្តិចល្អប្រសើរជាងមុនច្រើនបើ compare ទៅពីដំបូងដែលខ្ញុំចាប់ផ្ដើមការងារដោយសារតែខ្ញុំបាននិយាយជាមួយនឹងមនុស្សជាច្រើនមិនថាជនជាតិណាសាសណាឲ្យតែពួកគាត់និយាយអង់គ្លេសមកគឺខ្ញុំអាចស្ដាប់បានដោយសារតែសាសនីមួយៗមានតង់ភាសាអង់គ្លេសហ្នឹងគឺខុសៗគ្នាដែរអញ្ចឹងខ្ញុំគាត់តែចង់លើកទឹកចិត្តឲ្យបងប្អូនដែលគាត់ទើបមកថ្មីកុំបារម្ភថាអូចេះអង់គ្លេសតិចតួចអីអត់ហ៊ានដាក់ apply រកការងារធ្វើអញ្ចឹងចុះកុំបារម្ភអីសាកសិនទៅព្រោះបើយើងអត់ទាន់ដឹងថាយើងធ្វើអីបានទេកុំបារម្ភចេះសាកសិនទៅព្រោះពេលហ្នឹងខ្ញុំក៏អត់មានចេះជំនាញស្អីច្បាស់លាស់អីដែរហើយភាសាអង់គ្លេសគឺខ្សោយដូចគ្នាមកទល់ឥឡូវបាទអង់គ្លេសខ្ញុំគ្រាន់បើ